នេះគឺជាមូលហេតុសំខាន់ដែលអតីតកីឡាករប្រដាល់បឺតសំរាញ់ដាច់ចិត្តទំលាយថាខ្លួនគឺជាកូនប្រុសអធិរាជសំឡេងមាសស៊ិនស៊ីសាមុនក្រោយពីអតីតកីឡាករប្រដាល់បឺតសំរាញ់លាត្រដាងការពិតថាខ្លួនគឺជាដំណក់ឈាមរបស់អធិរាជសំឡេងមាសស៊ិនស៊ីសាមុននោះក៏មានការវិនិច្ឆ័យជាច្រើនពីសំណាក់អ្នកលេងបណ្ដាញសង្គមដោយខ្លះបានបង្ហាញការជឿជាក់ថាលោកពិតជាកូនប្រុសរបស់អធិរាជសំឡេងមាសពិតប្រាកដមែនតែក៏មានការងឿងឆ្ងល់ដែរថាមូលហេតុអ្វីទៅតែលោកដាច់ចិត្តនិយាយពីការពិតរបស់ខ្លួននាពេលនេះទៅវិញតាមរយៈការសម្ភាសន៍របស់តារាចម្រៀងលោកអុកណារីមជាពិធីករនោះអតីតកីឡាករប្រដាល់បឺតសម្រេចបាននិយាយថាលោកបានលាក់ប្រវត្តិរបស់ខ្លួនតាំងពីតូចដែលសូម្បីតែអតីតអ្នកប្រដាល់ជាមួយនឹងលោកកន្លងមកក៏មិនមានអ្នកណាដឹងថាលោកគឺជាកូនប្រុសរបស់លោកតាស៊ិនស៊ីសាមុតដែរព្រោះតែលោកខ្មាស់គេដោយសារតែម្ដាយរបស់លោកមិនមែនជាភរិយាស្របច្បាប់របស់លោកតាស៊ិនស៊ីសាមុតណាមួយលោកខ្លាចគេមិនជឿគិតថាលោកប្រឌិតដើម្បីចង់ល្បីប៉ុន្តែមូលហេតុដែលលោកសម្រេចចិត្តលាតត្រដាងប្រវត្តិរបស់ខ្លួននាពេលនេះដោយសារតែម្ដាយចិញ្ចឹមរបស់លោកបានលើកទឹកចិត្តដល់រូបលោកដោយនិយាយថាល្មមដល់ពេលលោកត្រូវប្រាប់ការពិតព្រោះសពថ្ងៃលោកក៏មានអាយុច្រើនដែរហើយដើម្បីឲ្យបងប្អូនខ្មែរបានដឹងព្រោះមានបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសនៅស្រឡាញ់លោកឪពុកត្បិតមិនមានអ្វីជាសំអាងច្បាស់លាស់ថាអតីតកីឡាករប្រដាល់វ័យ49ឆ្នាំរូបនេះជាកូនប្រុសរបស់អធិរាជសំឡេងមាសលោកតាស៊ិនស៊ីសមុទ្រក៏ពិតមែនតែមហាជនជាច្រើនបានបង្ហាញការជឿជាក់ដោយសំអាងទៅលើរូបរាងរបស់លោកបឺតសំរាញ់ជាពិសេសទឹកដមសំឡេងរបស់លោកដែលគេស្ដាប់បានតាមរយៈបទចម្រៀងមួយចំនួនរបស់លោកតាស៊ិនស៊ីសមុទ្រដែលលោកបឺតសំរាញ់បានច្រៀងឡើងវិញគាត់ពិតជាច្រៀងពីរោះខ្លាំងណាស់ក្នុងនោះក៏មានអ្នកលើកទឹកចិត្តពីសំណាក់អ្នកលេងបណ្ដាញសង្គមជាច្រើនថាការលោកបឺតសម្រាញ់នៅជាកីឡាប្រដាល់គ្រប់គ្រងម្ដងហើយពេលនេះសូមគ្រប់គ្រងឡើងវិញក្នុងនាមជាអ្នកចម្រៀងសង្ឃឹមថាលោកនឹងមានឈ្មោះល្បីហើយមិនទាន់ហួសពេលដែរក្នុងការទម្លាយថាខ្លួនគឺជាកូនប្រុសរបស់លោកតាស៊ិនស៊ីសមុទ្រដែលគ្រប់គ្នាស្គាល់ថាជាអធិរាជសំឡេងមាសនៅក្នុងព្រះរាជាណាចក្រកម្ពុជាចា៎នេះគឺជាមូលហេតុមួយចំនួនដែលលោកបឺតសម្រេចដាច់ចិត្តទំលាយថាគាត់គឺជាកូនប្រុសរបស់អធិរាជសំឡេងមាសស៊ិនស៊ីសាមុតនៅពេលនេះចា៎តើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតើតើនៅព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា